ចុចចិត្តរំឆាឆាឆាពេលរវល់ក៏តលេងបបោនាំគ្នាញ៉ាំអាជីណូម៉ូតូលោកចូលទឹកហើយកសាមីអូជីតតតលេងមិនទឹកកោចង់បាយបុកជាមួយរ៉ូណាល់ដូជីយន្តហោះពីទីក្រុងតូក្យូណារ៉ូម៉ូកឡៃយុគនីអូលឺអ្នកលក់ថារីកាតូអេកេអ្នកគួរណង ចិត្តរំឆាឆាឆាពេលរវល់ក៏តលេងបបោនាំគ្នាញ៉ាំអាជីណូម៉ូតូលោកចូលទឹកហើយកសាមីអូជីតតតលេងមិនទឹកកោចង់បាយបុកជាមួយរ៉ូណាល់ដូជីយន្តហោះពីទីក្រុងតូក្យូ